នៅព្រឹកថ្ងៃច័ន្ទ11កើតខែកដិកឆ្នាំរងឈរស័កពុធសក្ការាជ2568ត្រូវនឹងថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2024នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភានាទីកាលទី5ដែលមានរបៀបវារៈដូចខាងក្រោម1ពិនិត្យសំណើរបស់រដ្ឋសភា ស ोम ផលិតឲ្យអយុបលលិខិតក្តីព្រៀងច្បាប់ស្ដេចអំពីការអនុម័តលុបចោលកិច្ចព្រមព្រៀងស្ដេចអំពីការជំរុញនិងសម្บูรณ์ពាណិជ្ជកម្មតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមទី2ផលិតសម្ដៅរបស់រដ្ឋសភាស ोम ផលិតឲ្យអយុបលលិខិតក្តីព្រៀងច្បាប់ស្ដេចអំពីការអនុម័តយល់ព្រមឲ្យព្រះរាជាណាចក្រកម្ពុជាចូលជាភាគីនៃកិច្ចព្រមព្រៀងស្ដេចអំពីការទទួលយកបទបញ្ញត្តិបច្ចេកទេសរួមនៃអង្គការសហប្រជាជាតិសម្រាប់យានយន្តបរិការនិងគ្រឿងបន្លាស់ ដែលអាចបំពាក់នឹងប្រើប្រាស់ទៅលើយន្តយន្តនិងលក្ខខណ្ឌសម្រាប់ការទទួលស្គាល់ទៅវិញទៅមកនៃការផ្ដោលអនុលោមភាពដោយឈលលើមូលដ្ឋាននៃបទបញ្ញត្តិនៃអង្គការសហប្រជាជាតិទី3ពិនិតសម្ដៅរបស់រដ្ឋសភាសូមពិនិត្យឲ្យអយុបល់ទៅលើសេចក្តីព្រៀងច្បាប់ស្តីអំពីប្រព័ន្ធទឹកកខ្វក់និង4បញ្ហាផ្សេងផ្សេងបន្ទាប់ពីបានពិនិត្យនឹងពិភាក្សារួចមកគណៈកម្មាធិការអចិន្ត្រៃយ៍ប្រសិទ្ធភាពបានសម្រេចដូចខាងក្រោម មួយបញ្ជូនសេចក្តីព្រៀងច្បាប់ស្តីអំពីការអនុម័តលុបចោលនៃកិច្ចព្រមព្រៀងស្តីអំពីការជំរុញនិងសម្រួលប្រតិកម្មតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមទៅគណៈកម្មការកិច្ចការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងពលរដ្ឋនៃព្រឹទ្ធសភាតាមប្រនិតសិក្សានិងផ្តល់យោបល់ ទី2បញ្ជូនសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមឲ្យព្រះរាជាណាចក្រកម្ពុជាចូលជាភាគីនៃកិច្ចព្រមព្រៀងស្តីពីការទទួលយកបទបញ្ញត្តិបច្ចេកទេសរួមនៃអង្គការសហប្រជាជាតិសម្រាប់យានយន្តបរិការនិងគ្រឿងបន្លាស់ដែលអាចបំពែកនិងឬប្រើប្រាស់ទៅលើយានយន្តនិងលក្ខខណ្ឌសម្រាប់ការទទួលស្គាល់ទ្វិងត្មោកក្នុងការផ្ដោលអនុលោមភាពដោយឈលលើមូលដ្ឋាននៃបទបញ្ញត្តិនៃអង្គការសហប្រជាជាតិ ទៅគណៈកម្មការសាធារណការដឹកជញ្ជូនអាកាសចរស៊ីវិលព្រៃសនីទូរគមនាគមន៍ឧស្សាហកម្មរ៉ែធមពលពាណិជ្ជកម្មរៀបចំដែនដីនគរូបនីយកម្មនិងសំណងនៃប្រសិទ្ធភាពតាមប្រនិតសិក្សានិងផ្ដោតច ib ល់3បញ្ជូនសក្តីព្រៀងច្បាប់ស្ដីអភិប្រពន្ធប្រព័ន្ធទឹកខ្វក់ទៅគណៈកម្មការសាធារណការដឹកជញ្ជូន អកាសសុចរស៊ីវលប្រិសនីទូរគមនាគមន៍ឧស្សាហកម្មរ៉ែធមពលពាណិជ្ជកម្មរៀបចំដែនដីនគររូបនិជ្ជកម្មនិងសម្ងងនៃប្រសិទ្ធីតាមបីផ្នែកសិក្សានិងផ្ដាល់យុបល់សាកលវិទ្យាល័យអេស៊ីអឺរ៉ុបជ្រើសរើសបំផុតសម្រាប់ឱកាសការងារ